េចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី7ដល់ថ្ងៃទី13ខែកញ្ញាឆ្នាំ2022ព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាប ITCZ សម្ពាធទាបនិងខ្យល់មូសុងនិរដីបក់ក្នុងល្បឿនពីមធ្យមទៅបង្គួរស្ថានភាពបែបនេះនឹងធ្វើឲ្យ 1. តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីមធ្យមទៅបង្គួរក្នុងនោះតំបន់ខ្លះក៏មានភ្លៀងធ្លាក់ច្រើនដែលអន្លើលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់2តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីមធ្យមទៅច្រើនលីឡំទៅដោយផ្គររតេនិងខ្ចកន្ត្រា3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេនឹងអាចមានភ្លៀងក្នុងកម្រិតពីមធ្យមទៅច្រើនលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់យោងលើស្ថានភាពធាតុអាកាសដូចបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មានដោយឡែកសម្រាប់ប្រជាពលរដ្ឋរស់នៅតាមបណ្ដាខេត្តនៅក្នុងភូមិសាស្ត្រជាប់តំបន់ជួរភ្នំទីទំនាបនិងជាប់ផ្លូវទឹកសូមបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះចំនួនទឹកភ្លៀងចាប់ពីថ្ងៃទី6ដល់ថ្ងៃទី9ខែកញ្ញានិងនៅលើផ្ទៃសមុទ្រមានភ្លៀងខ្យល់បក់និងរលកសមុទ្រខ្ពស់ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែកញ្ញាការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី6ខែកញ្ញាឆ្នាំ2022សូមអរគុណ។